ស្ងោជ្រក់ត្រីបែបសាមញ្ញតែបើសិនជាអ្នកអត់ចេះស្ងោក៏ស្ងោត្រីញ៉ាំអត់កើតដែរដឹងតែឆ្អាបញ៉ាំអត់ឆ្ងាញ់ទេបងអញ្ចឹងមកមើលវីដេអូនេះទាំងអស់គ្នាខ្ញុំមកប្រាប់ពីរបៀបស្ងោជ្រក់ត្រីដែលមានរសជាតិឆ្ងាញ់ហើយអត់ឆ្អាបបងមិនថាបងស្ងោជាមួយត្រីទក់ស្ងោជាមួយត្រីឆ្ពិនឬក៏ត្រីចកៃទេចាបងធ្វើវិធីហ្នឹងគឺអត់មានឆ្អាបទេចាខ្ញុំទិញបានអានេះអត់ដឹងថាគេហៅត្រីអីទេបងមិនដឹងថាត្រីឆ្ពិនឬត្រីចកៃទេតែខ្ញុំទិញបានមួយហើយមានពងទៀតហើយសម្រាប់គ្រឿងស្ងោជ្រក់របស់ខ្ញុំគឺខ្ញុំមានជាមួយនឹងផ្សិតច្បើងគល់ខ្ទឹមចាហើយគ្រឿងរបស់យើងមានខ្ទឹមក្រហមមានគល់ស្លឹកគ្រៃម្ដេងក្រូចសើចហើយនឹងជីក្រូចឆ្មាម្ទេស2-3គ្រាប់ចឹងទៅចាហើយសម្រាប់របៀបស្ងោចាដំបូងខ្ញុំធ្វើការដាក់ដាំទឹកចាដាក់ដាំទឹកខ្ញុំដាក់ជាមួយនឹងដុំស៊ុបខ្នុរហើយនឹងអំបិលបន្តិចទេបងចាហើយបន្ទាប់មកពុះខ្ញុំដាក់គ្រឿងទាំងអស់នេះចូលមានជាមួយម្ទេសគល់ស្លឹកខ្ទឹមចាក្រូចសើចខ្ទឹមសខ្ទឹមក្រហមរបស់យើងណាគឺយើងដាក់ចូលមកចាហើយបន្ទាប់មកគឺខ្ញុំបង់ជាមួយនឹងត្រីចូលចាហើយសម្រាប់គ្រឿងស្ងោជ្រក់របស់ខ្ញុំគឺខ្ញុំប្រើតែដុំស៊ុបម្សៅស៊ុបហើយនឹងប៊ីចេងតិចទេបងចាហាមចាកន្លែងនេះសំខាន់ណាស់ហាមប្រើទឹកត្រីហាមប្រើស្ករចាស្ងោជ្រក់តែបងប្រើទឹកត្រីប្រើស្ករគឺដឹងតែឆ្អាបអត់ឆ្ងាញ់ទេបងទាំងអស់គ្នាអញ្ចឹងកុំប្រើស្ករហើយនឹងទឹកត្រីចាគឺអត់ប្រើគ្រឿងពីរមុខហ្នឹងគឺអត់ត្រូវជាមួយស្ងោជ្រក់ហ្មងមិនថាស្ងោជ្រក់ត្រីមិនថាស្ងោជ្រក់សាច់មាន់ទេគឺខ្ញុំអត់ដែរប្រើស្ករហើយនឹងទឹកត្រីទេបងព្រោះដាក់ទៅដឹងតែឆ្អាបហើយនេះបន្ទាប់ពីដាក់ត្រីហើយខ្ញុំដាក់គ្រឿងរួចហើយខ្ញុំដាក់ជាមួយនឹងផ្សិតច្បើងចាស្ងោជ្រក់ត្រូវខ្លាំងមែនទែនជាមួយនឹងផ្សិតច្បើងរបស់យើងណាចាហើយដាក់ឲ្យរៀងពុះឲ្យផ្សិតឲ្យត្រីរបស់យើងឆ្អិនមកចាជាចុងក្រោយកុំភ្លេចជីចាជាមួយនឹងក្រូចឆ្មាចាបងឲ្យស្ងោជ្រក់នេះបើបានមានត្រីងៀតឬក៏សាច់ប្រឡាក់អីមួយមុខទៀតគឺថាឆ្ងាញ់ហ្មងហើយពិសេសគឺញ៉ាំជាមួយនឹងទឹកស៊ីអ៊ីវដាក់មកតែហិលបងអូជាតិខ្លាំងមែនតើនេះគឺយើងដួសហើយគឺយើងដាក់ក្រូចឆ្មាមកចិនតាមចំណង់ចំណូលចិត្តរបស់យើងមកតែប៉ុណ្ណឹងស្ងោជ្រក់ត្រីរបស់យើងមានរសជាតិឆ្ងាញ់ហើយអត់មានឆ្អាបទេបងខ្ញុំទៅនេះឲ្យគឺថាអត់មានឆ្អាបទេ